ថ្ងៃនេះចេញប្លុកលើកទី1តលេងម៉ាក់ក្មេកមួយឆ្នាំយកប៉ៅតលេងគាត់បាន3 4 ដងដែរឲ្យតឡើងទៅពេញម្ដងបងប្អូនអើយបន្លែប្លុកប្រមូលអស់ហើយពីផ្ទះកឆាយបេះកន្លះរងហើយប៉ាឃើញអញ្ចឹងក៏ដើរមកមើលកុំកាត់ចេះដុតស្អាតទេក៏ឲ្យកាត់កឹបដីតែម្ដងបានកឆាយរបស់យើងដុសមកបានភឿនស្អាតហ្មងតគួនលាស់ល្អណាស់សធម្មជាតិក្របពូជអណ្ដូងវិញចាំសន្ធឹកសន្ធាប់តគួនកឆាយក្របពូជអណ្ដូងបងប្អូនត្រូវការជីកាត់ថ្មគោចូលយកបានទៅតែពីយកទេបើថាវ៉ាន់ឬអស់កន្លះផ្ទះជិះមកឈប់តាមផ្លូវផងមិនយូរមែនក៏មកដល់ភ្នំពេញដឹងស្រាប់ហើយបងប្អូននៅស្រែចូលក្រុងសបាយអណាព្រឹកព្រលឹមឡើងមកផ្សារវងមូគួស្រូវនេះមកទិញបន្លែប្លុកយកទៅស្លហូបរយទេឡើងបកប៉ាក្មេកក៏ជួលមកទិញបន្លែបងប្អូនក៏មានសិកោមួយរបស់គាត់ទៀតណាថ្ងៃហ្នឹងមកបញ្ចេញស្នាដៃឲ្យប៉ាក្មេកម៉ាក់ក្មេកភាសាម្ដងគ្រឹះសមុទ្រនៅនេះស្រស់ល្អម៉ែផ្ទះគាត់នៅជិតផ្សារដែរនឹងបងប្អូនជិះតាមផ្លេតដល់ផ្ទះគាត់អត់មានតែគេនៅទេបងប្អូននៅតែពីរអ្នកតាយាយនឹងឯងបានចៅម្លេងបានកូនម្លេងហ្នឹងទៅរៀងអ៊ូអគួសមបន្លែរបស់យើងមានសណ្តែកបារាំងផ្សិតហើយនឹងគ្រឹះសមុទ្រលាយមានមុខមានពគាអញ្ចឹងណាមានបន្លែខ្លះគ្រឹះសមុទ្រខ្លះទៅញ៉ាំឆ្ងាញ់ញ៉ាំអត់តលាន់ទេធ្វើម្ហូបបដាមើលរឿងបដារៀបចំផ្ទះបដាអូសេចក្តីសុខក្នុងជីវិតតែម្ដងគ្រឹះសមុទ្រនៅពេញហើយនៅខាងខ្ញុំនោះខុសនៅពេញលើតែគេថាពគាមានចាក់ចាហួយប៉ុន្តែខ្ញុំអត់ដឹងថាចាហួយហ្នឹងវាមិនទេណាបងប្អូនតែបើទិញមឹកនេះមកមានអារម្មណ៍ថាវាប្លែកមែនតើពេលសម្អាតវាលាងចាក់ដឹងហើយទៅពេលយើងហាន់ទៅវាចេញចាហួយនេះមកនេះមិនមែនពងមឹកទេបើពងមឹកឆ្អាបហើយវារៀងបែកក្របក្របតែនេះធំក្លិនរៀងក្អូបក្អូបហើយឡើងតាយស្អិតជាប់គ្នាអត់ទុកចិត្តនឹងហូបទេអញ្ចឹងបោះចោលហើយក៏រុះលាងវាម្ដងទៀតលាងឲ្យស្អាតហើយស្រោះទុកមកកដោបសិនមកតែម៉ាក់ក្មេកក៏វិចគ្រឿងខុនមកដែរបងប្អូនព្រោះងាយស្រួលក្នុងការចម្អិនម្ហូបណាមួយគាត់នៅតែពីរអ្នកអញ្ចឹងទៅងាយស្រួលគាត់ចម្អិនម្ហូបដែរពេលពួកខ្ញុំអត់នៅឥឡូវហ្នឹងយើងនៅតែមាន promotion ទិញអស់$30ថែមទឹកភ្លាជូនមកកំប៉ុងតែមានគ្រឿងខុនហើយចង់ញ៉ាំម្ជូរចង់បុកល្ហុងញ៉ាំភ្លាឆាម្ហូបអីហ្នឹងស្រួលមែនតើហើយមិនបាច់លៃរសជាតិច្រើនទេឆាយកឆាគឺសមុទ្រឲ្យឈ្ងុយយើងអាចស្រុះវាចោលមកទឹកសិនទៅក៏បានដែរស្រុះតាមអាសពបឯណាបងប្អូនបន្ទាប់មកយើងយកវាទៅលាងជាមួយនឹងទឹកត្រជាក់ធ្វើចឹងទៅគឺសមុទ្ររបស់យើងសាច់ទុនឆ្ងាញ់ល្អណាស់ឆាបន្លែមួយក៏ឆាមាន់អីមុំបងប្អូនស្រួលមែនតើកំប៉ុងខ្ទឹមឲ្យឈ្ងុយហើយចាក់ខួបកាម្លីងតិចទៅថែមទឹកប្រឡាក់សាច់3ស្លាបព្រាបាយពេញសម្រាប់យើងឆា2ចានបើសិនជាបងប្អូនចង់បានដុតណាដាក់4ស្លាបព្រាក៏បានដែរឆាប្រភេទបន្លែសាបចេះលួចអំបិលម្រេចមកចុងស្លាបព្រាទៀតមករត់តែឈ្ងុយហើយមានជាតិល្អមែនតើបើសិនបងប្អូនចូលចិត្តញ៉ាំផ្អែមអាចថែមស្ករមួយចុងស្លាបព្រាទៀតក៏បានដែរប៉ុន្តែរសជាតិនេះខ្ញុំថាល្មមហីដោយសារតែគ្រឿងសមុទ្ររបស់យើងស្រស់ឆ្អិននៅភ្លោកហើយម្ល៉េះហើយយើងឆាបន្លែរៀងឆ្អិនបន្តិចទៅចំបងគ្រឿងសមុទ្រចូលបងប្អូនចូលចិត្តបន្លែឆ្អិនខ្លាំងឆ្អិនតិចយើងឆាតាមការចូលចិត្តគ្រាន់តែថាយើងដាក់គ្រឿងសមុទ្រកន្លោះ 4-5 ត្រឡប់លើកយកតែម្ដងទៅមិនថាពគាមិនថាមកទេតែវាឆ្អិនខ្លាំងពេករួយសាច់ហើយអត់ឆ្ងាញ់ទេវាទៅជាខ្សោះអត់ជាតិតែថាមានគ្រឿងខុននៅផ្ទះបងប្អូនចម្អិនម្ហូបបានយ៉ាងងាយស្រួលហើយលឿនទៀតបងប្អូនដែលរវល់ច្រើនឬក៏មិនសូវប៉ិនខាងធ្វើម្ហូបអាចយកគ្រឿងនឹងទៅធ្វើបានជួយសម្រួលការងារបានយ៉ាងល្អហ្មង